យកលេខ1បាន50000យកលេខ2ដល់លេខ5បាន10000រៀលយ៉ាមុននឹងលេងសុំសុំមួយសិន OK តើខ្ញុំស្មោះឬសាវ៉ា សាវ៉ា បាទជាស្រ័យហ្គេមហ្នឹងត្រូវបានបញ្ចប់ សួរម្ដងទៀតខ្ញុំស្មោះឬសាវ៉ា ស្មោះ ពីលេខ1ដល់លេខ5យកលេខប៉ុន្មាន យកលេខ1 ប៉ាឈ្នះខ្ញុំបានលុយ50000 ធ្វើចេះបានអត់ ចេញពីគេ ចេញពីគេអី 1 2 3 君の虜にな អត់ទេអត់មានមកអីណាចង់មកភីងភីងមកខ្ញុំមិនចាក់ចូលអីមួយលីហេព្រោះដោយសារអីដោយសារធ្លាប់មើលវីដេអូហ្នឹងម្ដងអី1 2 3វ៉ាវគាត់ស្មោះត្រង់ឥឡូវតកាយម្ដងទៀតដោយសារយើងជាមនុស្សស្មោះត្រង់ហើយដោយសារមិញធ្វើអីណាភីងភីងហ៎ចេញអីគេ ចេញលី ច្បាស់ណាបាវស៊ីងសុកដូចខ្ញុំបាននិយាយចឹងមនុស្សតតែស្មោះត្រង់បានទទួលបានជ័យជំនះ នៅចេញលីមែនតើហើយស្មោះត្រង់ស្មោះហ្មង ស៊ីងស្មោះឬសាវ៉ា ស្មោះ មែនលីហេណា អត់ទេអត់ស្មោះហេអត់ស្មោះហេ ឲ្យឱកាសប៉ាម្ដងទៀត បាវស៊ីងសុក OK ប៉ុន្តែមុនឲ្យលោក500ចប់នេះគឺជានំតែនតារសជាតិសាច់អាំងដែលមានឈ្មោះថា Tethersin ស្រួយស្រួយស្រួយ ស្រួយស្រួយ ស្រួយស៊ីងស្មោះឬសាវ៉ា សាវ៉ាលីហេមិនស្មោះ ហេអត់មានបខំអត់មានការបង្ខំបង្ខំបាទយ៉ាឥឡូវពីលេខ1ដល់លេខ5មួយថ្ងៃយកលេខប៉ុន្មាន5បើបងឯងប៉ាឈ្នះខ្ញុំបាន10000 ថាលេខ1 លេខ1បាន50000លេខ2ដល់លេខ5បាន10000បងឯងណាហី អីគេថាម៉េច លេខ2ឈប់បងឯងទទួលបានលុយ10000រៀលជាមួយនឹងនំតែនតាមួយកញ្ចប់ យ៉ាយ៉ា នំតែនតារសជាតិសាច់អាំងដែលមានឈ្មោះថា Tethersin អីយ៉ា បងឈ្មោះអីគេ បងឈ្មោះលីហេក បាននំមកកញ្ចប់សិន បាទកូនមក ពីលេខ1ដល់លេខ5អនឯងស្រឡាញ់លេខប្រហែល យកលេខ3 អនឯងប៉ាឈ្នះបងអនឯងទទួលបាន10000រៀលប៉ាវស៊ីងសុងឥឡូវអឺបើសិនជាអនឯងឆ្លើយត្រូវបងឲ្យអនឯង10000ហ្នឹងបងស៊ីងគឺជាមនុស្សស្មោះឬសាវ៉ា បងស៊ីងសាវ៉ាបង ត្រឹមត្រូវទទួលបាន10000រៀលបងស្មោះឬសាវ៉ា ស្មោះ បាននំមួយកញ្ចប់ចុះស៊ីងស្មោះឬសាវ៉ា សាវ៉ា បាននំមួយកញ្ចប់ទៀតមិនតន់លេខទេបាទពីលេខ1ដល់លេខ5អនឯងយកលេខបាន លេខ5 បងអនឯងប៉ាឈ្នះបងអនឯងទទួលបាន10000រៀលអនឯងចេញអី ចេញក្តាប់ បើស៊ីងសុងវ៉ាវអូនឯងពិតជាស្មោះត្រង់នឹងបងមែនដោយសារអូនឯងជាមនុស្សស្មោះត្រង់ឥឡូវបងឲ្យឱកាសប៉ាម្ដងទៀតបើស៊ីងសុងអរគុណអូនអរគុណ អរគុណបង ពីលេខ1ដល់លេខ5យកលេខបាន យកលេខ1 បើសិនជាប៉ាឈ្នះខ្ញុំបាន50000បើស៊ីងសុង50000រៀលហើយនឹងនំ Tethersin មួយកញ្ចប់នេះគឺជានំតាន់តារសជាតិសាច់អាំងដែលមានឈ្មោះថា Tethersin ដែលជាប្រភេទនំដំឡូងចំណិតស្រួយឥឡូវខ្ញុំនឹងញ៉ាំឲ្យអ្នកទាំងអស់គ្នាមើលថាស្រួយមែនឬអត់លឺសំឡេងក៏ដឹងថាស្រួយដែរតែអត់សំខាន់ក្លិនរសជាតិសាច់អាំងទៀតហើយលឺស្រួយហ៎លឺស្រួយហ៎ចង់បញ្ជាក់អ្នកទាំងអស់គ្នាម្ដងទៀតនេះគឺជានំតាន់តារសជាតិសាច់អាំងឈ្មោះថា Tethersin